ដើមកំណើតនៃអរិយធម៌របស់យើងមិនបានកើតឡើងត្រឹមតែ2-300 ឆ្នាំមុននោះទេ វាបានចាប់ផ្ដើមមុនអរិយធម៌របស់លោកខាងលិចដល់ល្បីល្បាញនៅជុំវិញភពផែនដីទៅទៀតបុព្វបុរសរបស់យើងគឺជាសិល្បករអ្នកបង្កើតអ្នករចនាស្ថាបត្យករនិងវិស្វករដែលអាចគ្រប់គ្រងទឹកដើម្បីចិញ្ចឹមនិងថែទាំប្រជាជនជាច្រើនសតវត្សមកហើយកេរដំណែលនេះបង្ហាញឲ្យយើងឃើញថាប្រជាជនខ្មែរមានសមត្ថភាពដ៏អស្ចារ្យរបស់ខ្លួនកេរដំណែលនេះបង្ហាញឲ្យឃើញថាប្រទេសកម្ពុជាគឺជាប្រទេសមួយដែលខ្លាំងបំផុតនៅក្នុងពិភពលោកដោយសារតែភាពធន់ទ្រាំការខិតខំប្រឹងប្រែងធ្វើការលះបង់ដល់គុណសម្បត្តិនិងគុណតម្លៃរបស់ប្រជាជនហើយយើងទាំងអស់គ្នាគឺជាប្រជាជនរបស់ប្រទេសដ៏ខ្លាំងក្លាមួយនេះអរិយាពេល27ឆ្នាំមកហើយយើងធ្វើការមិនឈប់ឈររាល់ថ្ងៃដើម្បីកសាងប្រទេសកម្ពុជាឡើងវិញដូច្នេះប្រជាជនកម្ពុជាទាំងបុរសនិងស្ត្រីអាចមានធនធាននិងចំណេះដឹងក្នុងការធ្វើការកសាងការទទួលបានជោគជ័យការរក្សាឲ្យមានភាពរឹងមាំនិងការមានសេរីភាពជាខ្មែរយើងមានហេតុផលច្បាស់លាស់ក្នុងការទទួលបានមោទនភាពហើយយើងនៅទីនេះដើម្បីនិរន្តរភាព